ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ឯដំថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានមានប្រសាសន៍ថាការផុសឬសារការចែករំលែកផ្សព្វផ្សាយព័ត៌មានមិនពិតឬទង្វើអវិជ្ជមាននៅតាមបណ្ដាញសង្គម Facebook គឺដូចជាប្រព័ន្ធបណ្ដាញផ្សព្វផ្សាយនានាទៀតនោះគឺទៅលើកោដៅទេសចរមួយឬកោដៅទេសចរនានាទៀតគឺស្មើនឹងការបង្កភាពគ្រោះថ្នាក់និងការសម្លាប់ខ្លួនឯងដោយប្រយោលថ្លែងនៅក្នុងសិក្ខាសាលាចែករំលែកបទពិសោធន៍នារីឆ្នើមនៅផ្នែកឯកជនក្នុងវិស័យទេសចរកាលពីសប្តាហ៍មុនឯឧត្តមថោងខុនថាបច្ចុប្បន្នក្រសួងទេសចរបានទទួលស្គាល់ចំពោះរឿងរ៉ាវអវិជ្ជមានមួយចំនួនដែលកំពុងបានកើតមាននៅតាមកោដដៅទេសចរមួយចំនួនហើយត្រូវបានគេផុសបង្ហោះផ្សព្វផ្សាយចែករំលែកការផ្សព្វផ្សាយយ៉ាងច្រើនយ៉ាងសប្បាយទៅតាមបណ្ដាញព័ត៌មានសង្គម Facebook និង YouTube ជាដើមដែលសកម្មភាពនេះគឺស្មើនឹងការបង្កភាពគ្រោះថ្នាក់និងការសម្លាប់ខ្លួនឯងដោយមិនដឹងខ្លួនបើតាមឯកឧត្តមរដ្ឋមន្ត្រីបច្ចុប្បន្នក្រសួងទេសចរបានកំពុងប្រឹងប្រែងធ្វើការអភិវឌ្ឍចាត់វិធានការនិងផ្ដល់ការណែនាំជាបន្តបន្ទាប់ទៅដល់អ្នកប្រព្រឹត្តទង្វើខុសឆ្គងទាំងនោះហើយបញ្ហានេះបានធ្វើឲ្យភាពអវិជ្ជមាននៅតាមកោដៅទេសចរទាំងនោះបានធ្លាក់ចុះច្រើនឯកឧត្តមបន្ថែមថាការមានភ្ញៀវជាតិអន្តរជាតិទៅទស្សនាច្រើនគឺបានបង្កើតឱកាសការងារលក់ដូររបស់របរនិងផ្ដល់ប្រភពចំណូលជាច្រើនជូនប្រជាពលរដ្ឋនៅក្នុងតំបន់កោដៅទេសចរដើម្បីទប់ស្កាត់ភាពអវិជ្ជមានទាំងឡាយដែលកើតមាននៅតាមកោដៅទេសចរពិសេសនៅតាមច្រកទ្វារព្រំដែនអន្តរជាតិនៅតាមកន្លែងផ្ដល់សេវាជូនភ្ញៀវទេសចរជាតិអន្តរជាតិនៅតាមមូលដ្ឋានអាជីវកម្មក្នុងវិស័យទេសចរនិងនៅតាមកោដៅសហគមន៍ទេសចរនានាទៀតគឺក្រសួងបានកំណត់ឲ្យកោដៅទាំងនោះត្រូវចូលរួមចលនាប្រឡងប្រណាំងយកដណ្ដើមភាពឆ្នើមទាំងអស់គ្នាដែលគ្រប់ចលនានេះគឺបានធ្វើឲ្យគ្រប់កោដៅទេសចរនានាកាត់បន្ថយនៅទង្វើអវិជ្ជមាននានាដែលប៉ះពាល់សតិអារម្មណ៍ភ្ញៀវទេសចរអញ្ជើញមកទស្សនាកំសាន្តតេតងនឹងបញ្ហានេះលោកហូវ៉ាន់ឌីទីប្រឹក្សាសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានយល់ស្របចំពោះប្រសាសន៍ឯកឧត្តមរដ្ឋមន្ត្រីប៉ុន្តែលោកថាក្នុងករណីខ្លះគេត្រូវរកឲ្យឃើញការពិតដោយការផ្សព្វផ្សាយឬមិនដូចបើកើតមានមែនហើយមិនត្រូវបានដោះស្រាយបញ្ហាដែលកើតឡើងឲ្យក្លាយជាមេរោគមហារីកហើយអាចធ្វើឲ្យមនុស្សដែលរកស៊ីកេងបន្លំភ្ញៀវទេសចរកាន់តែបានចិត្តទៅវិញពេលនោះហើយដែលអាចធ្វើឲ្យប៉ះពាល់ដល់អ្នកល្អដូច្នេះយើងត្រូវតែមានការដាក់ទោសចំពោះអ្នកប្រព្រឹត្តមិនល្អអញ្ចឹងក្រមសីលធម៌វិជ្ជាជីវៈក្នុងផ្នែកនឹងវាបានវាមានច្រើនផ្នែកនឹងអាចដាក់ទោសគាត់របៀបមិននឹងតាមនីតិវិធីរដ្ឋបាលទៅកុំបដិបដោយទៀតបើនៅតែបដិបដោយមានន័យថាគាត់នឹងទៅបំផ្លាញមនុស្សល្អក្នុងវិស័យនេះហើយទី1វិស័យផ្ទាល់របស់គាត់ទី2វិស័យពាក់ព័ន្ធទី3នៅពេលដែលសមាគមរបស់គាត់អត់មានចំណូលរដ្ឋក៏មិនមានចំណូលដែរដូច្នេះយើងឃើញហើយថាវាអាចនឹងប៉ះពាល់ទៅដល់ការកាត់បន្ថយភាពក្រីក្រដែលជានយោបាយរបស់រាជរដ្ឋាភិបាលលោកបានបន្ថែមថារាជរដ្ឋាភិបាលកម្ពុជាគួរមានវិធានការរដ្ឋបាលជាក់លាក់ហើយរឹតតែតឹងតែងដើម្បីឲ្យអ្នករកទទួលទាននៅក្នុងវិស័យទេសចរនេះដើរទៅរកផ្លូវត្រង់ទាំងអស់គ្នាចា៎ហើយសូមបញ្ជាក់ផងដែរថាតាមរបាយការណ៍ក្រសួងទេសចរបានឲ្យដឹងកាលពីសប្តាហ៍មុនថានៅរយៈពេល8ខែដើមឆ្នាំ2019នេះប្រទេសកម្ពុជាទាំងមូលទទួលបានភ្ញៀវទេសចរកំសាន្តប្រមាណ74លានក៏ដូចជា400,000នាក់កើនឡើង10កន្លងសញ្ញា 4% បើធៀបទៅនឹងឆ្នាំមុនគឺឆ្នាំ2018បាទប្រិមិត្តអលលោកស្រីបាទសម័យនេះគេហៅថាសម័យ Facebook បាទដូច្នេះមនុស្សយើងដែលมันបានគិតបានពិចារណានោះគឺរហ័សណាស់ក្នុងការផុសក្នុងការ share បន្តខ្ទុយគ្នាបាទរឿងព័ត៌មានស្អីស្អីដែលគេបង្ហោះមកជួនកាលទៅរឿងនោះ view ណាស់ហើយជួនកាលទៅរឿងនោះមិនពិតទេប៉ុន្តែត្រូវបានយកទៅផ្សព្វផ្សាយបាទជាពិសេសគឺថាតាមអ្វីដែលជាការកត់សម្គាល់របស់អៃដាមរដ្ឋមន្ត្រីថោងខុនលោកយល់ថាការផ្សព្វផ្សាយនៅអ្វីដែលជាចំណុចអវិជ្ជមានជាពិសេសគឺនៅតាមតំបន់តេទីនទេសចរ
នានាជាហេតុដែលធ្វើឲ្យប៉ះពាល់ទៅដល់គុណតម្លៃរបស់វិស័យទេសចរហើយដែលវាជាអតិពលអាក្រក់ទៅដល់អារម្មណ៍របស់ភ្ញៀវជាតិនិងអន្តរជាតិខ្លាចរអាញញ